คือก็ถักครูนายเขาตามีนมกไอแต่จุกมันก้นนาดำเถิงคือใบบักคูสาให้บัดยังเสร็จใบให้บานเสร็จให้บานดาแต่ดาวเพลเข้าบ้าบอลโอนสกอลบอลโปรแมรนี่เต้บ่าคือบอลโปรไลอันเชียดีเจดอลใบบ่าให้ถ้าดีเจไลอันบัดมุกบอลโปรน้อยบัดมุกเชือกดับชนะหายมันดังเต่านาเมาไหนแล้วไงนี่เล็กมุกเมาเตะซาปอร์เมียนดำใบกดจองสนมปบซับไซเรื่องทอมมวยบ่าปันตามตอนดังเรื่องไอเด้บ่าต่อบอลโปนหมดดับกดถ่ายให้ไอ้กดบัดคลวนเต่าหน้าแล้วซกจังมาเปิมบ่ามุกสระสังหารเราได้ดำนาดำเถิงคือเวียการล้างโดยการโตจิตบาดโตจิตการตุกยังมันสบายจิตเราไปจังตื้อเวียจะแต่ปีบะจะตื้อมีไงแต่ไงเวียจะแต่ลงเลยบาดจมูกดังการใส่กุ๊บการร้องมันแผลเข้านะบาดมันแผลเข้าเราไปจังเยอะกันแต่ลงเลยบาดโหเรามีเรื่องจังสู้แต่รับคอยติ๊กบองไลอันกาปีบองโจสลับปะโจละทัวร์ดีเจการนั่งโดยจินเนอร์ปอมารอยบัมเปิลอะไรกิสกอบองจานการนั่งขนมชนำนาไหนบองการต้องคือในของชนำปีปอนมุ้ยปีปอนปีโอ้อยู่ไว้บาดแต่บองไลอย่าตอนจังมุกในขนมกระจาตัวอย่างบาดตอนเดียทัวร์ไอ้แต่บองไลในปอมารอยบัมเปิลนั่งมองดีเจในขนมชุบาดดีเจนั่งยังเชียงได้หรือก็ยังไงยังจับเพลงบาดกับดอร้องตัวสิจุนบาดได้ก็จะดับตามชัวนะกับเซตก็ได้ยังไงบาดโอ้เนี่ยเซตเนี่ยสบายดีก็ถือแต่ดับตั้งนี่นะหัวจะนอนลุกคือมีแต่บาดแต่ชัวนึกคือฮะem à em này ai khơi miền ấy lư thà miền này chui đo cầm lăng chết đo nè miền bị bắt này hai nhá ô đọc gì nè miền bắt này hai đó bà ta lấy chụp luôn này rồi bà ốm lấy đo gì chành bà lấy pe đài chiên trừng bà pi pom mà rồi bầm pel bà to mà tiết nông năm ná đại bong châu ở bên say salapa châu nông cái chợ tu nè bàคือสบู่เกาะเสาะพีดอมแคร์เจ็บปวดพอซอกนอนโจปีประเทศกุเรและช่วยเจียบารอปัญหาสายสะโคดใบจ้องสะสมปงการอังเกหลางเปรงสะจรุนั่งช่วยเหมือนดอกสะทำไมมีอันเจริญดำนางใจตัวแตงมาพิปรามขัดกรองพ้องได้ตุ้มเนี่ยตุ้มน้องตัวสับเล็กโซน8 5 ปี7 ปีโซน6 8 8 7 ปีหรือตามไปเจ้า Facebook Page พีดอมแคร์คือปีปอนใบโอ้มาลองน้ำพายจะปีชนะไหมได้มั้ยก็จับดาวมีนชมูบอสสำเร็จการคลังการต้องไปเชียร์ไปเพียบครั้งอ่ะบัตรโจกระเจาะตัวคำปนนักครั้งใช่ไหมบัตรกรุ๊ปสถานีตัวต่างอ๋อในขนมสกมาบอกยืมโอ้สตกรุ๊ปสถานีเต็มดอกบาให้เจ้ามาเยอะกรอยมกกสงัดบองบัตรเชิงเตอร์หรือทำเนียนปัญหากรุษาปัญหาไอ้นึงยังไม่ครับบองจุยรีบรบสาวดาวหลักบ้านได้บองบัตรชมดูเชียบาเอาจังเบาะสายเรื่องชั้นที่ประทัยคนทาดำนาดำเติ้งคือเวียการล้างโดยการโตจิตบาดโตจิตการตุกยังมันสบายจิตเราไปจังตื้อเวียจะแต่ปีบะจะตื้อมีไงแต่ไงเวียจะแต่ลงเลยบาดจมูกดังการใส่กุ๊บการร้องมันแผลเข้านะบาดมันแผลเข้าเราไปจังเยอะกันแต่ลงเลยบาดโหเรามีเรื่องบาดโอ้จังการปีบองบานโดยท่าบานอะไรเนี่ยไปเชียร์ไปพี่พายบองกับบัตรมุกตะวินแต่ซาตะกาแซบกุ๊บมัดแผลเข้านะมัดแผลเข้าน้ำมุ้ยอารมณ์ยังเซตจานมีปัญหาขู่ซาพ้องยังก็ตะดาวเพลเข้าจมูกดังมัดแผลนั่นรวมเลือกใครจังบานไงบาไฮก็ชอบปัตตปีการนั่งเต้ก็มายังใบบักมวยขู่ซายังนึกว่ามันบ้องบ้าไปใบบักขู่ซาให้บานยังจับลำเซตนึงบ้าอ๋อนาดำเถิงคือใบบักขู่ซาให้บานยังเซตใบให้บานเซตให้บานนาแต่ดาวเพลเข้าบ้ายังอ๋อให้ก่อนไปให้กอดบานชุบจมูกดังโกนมาปนได้ยังบ้าตั้งปีใบเรายังจมูกดังครูซาเมาคือยังบานชุบจมูกดังกอดตีตั้งปีไงตีมาพายผมบ้วนคายผมใบบาชนะปีปอดบ้วนไปได้ยังถ้าถึงหงมงไปได้ใบบาตยังปีไงตั้งไงบาก็โดยชีเมื่อเคยในชีวิตจงบินคลุ้นคือมีแต่ไว้ได้สำคัญจริงครูซาจริงโกนนึงฮะบ้านยังนึกเคยอย่างรำยังโดยท่านึกสนอสไตล์ดังไงให้เจ้าบองไปได้บองใบปีปะปนนังเตอปะปนโยโกนเตอบาตเตอจังคือเอามีบ้านแต่เนี่ยตอนมวยปะปนสมเลงโกนไอการปีมุนหรือก็กวาดโยเตอบัตช่างมองในปีน้องคือชมมีแต่กำหนดกุมกูนกุมนุ่มกุมไหมกุมนุ่มกุมในทางยังมีแต่อารมณ์ชื่อจับอ๋อชื่อจับชื่อจับแต่ก็ยังได้เลยปลอบตุกไอจังเลยนะชื่อจับนั่นคือบางในทางยังมีจะได้จังบ้านมาแต่งออกได้ดูที่นี่เป็นเดินไหนแต่ละการกดกัดเอาตือข้างปะปนแต่งออกจังเยอะการตุกสุกจัดยังจังบ้านโกนบ่ยังแต่งออกมาเว้ยโดยซาได้ชมกระทาชิมบ่ยังยังมันจังเอาเนี่ยนะโกนบอกชมหายเกย์ไปยังมันจังเอาโกนบอกชมหายเกย์ไปbà để anh trong ai côn trong hai pá này anh cài côn này tới để xa dương sờ lạnh đất đam chỉ môi nâng côn của côn nhiều bậc cao đó bà phải bay bị bong tới con nó túi túi vậy này con ai chăm bong bàn đấy cho
កូនទី1ចាំ ប្រហែលជាចាំ ខ្ញុំគិតថាចាំ កូនទី1បាទរៀងធំជាងគេណា បាទធំជាងគេ ហើយក្រៅពីហ្នឹងតូចមិនមកចឹង បាទក្រៅពីកូនទី2ក៏នៅចាំដែរ បាទ ប៉ុន្តែបើកូនទី3មិនចាំទេបាទព្រោះកើតបានមួយខែគាត់ម៉ាក់គេយកចេញទៅ ក្រៅពីហ្នឹង 3-4 ឆ្នាំហើយ បាទ បងអាចបញ្ជាក់ឈ្មោះកូននេះគីឡូថាកូនឮឈ្មោះហើយគាត់អាចចាំបានណា កូនទី1 កូនទី1ឈ្មោះ Fur បាទទី2ឈ្មោះ Ken ទី3មិនទាន់បានដាក់ឈ្មោះទេអាពៅគេហ្នឹងគឺថាចេញទៅតែម្ដងប៉ុន្តែចេះខ្ញុំគ្រាន់តែជាការផ្ញើសារក្រោយបន្ទាប់ពីបានមតិយោបល់ការផ្ដល់ជាយោបល់បាទពីបាទចាស់ទុំពីសាច់ញាតិបងប្អូនពីរៀមច្បងគ្រប់មជ្ឈដ្ឋានទាំងអស់គាត់ថាយើងក្នុងនាមជាឪពុកបើសិនជាស្រឡាញ់កូនយើងកុំឲ្យវាមានបញ្ហាតទៅទៀតបាទយើងគួរតែរងាប់អារម្មណ៍បាទទោសៈមោហៈក្នុងខ្លួននឹងកុំឲ្យខឹងគេក្រោយតទៅទៀតបាទព្យាយាមធ្វើអ្វីដែលល្អបាទដើម្បីអីទី1គឺអារម្មណ៍របស់ក្មេង បាទទី2គឺទៅថ្ងៃអនាគតបើសិនជាមានរឿងរ៉ាវអីផ្សេងៗទៀតនាំឲ្យគ្នាទៅវាកាន់តែលំបាកចិត្តបាទមានសម្ពាធណា បានន័យថាអ្វីដែលជាកំហុសរបស់បងអ្វីដែលរឿងកន្លងហួសទៅហើយយើងមិនចង់រំលឹកទេឥឡូវនេះបងចង់រកកូនដើម្បីបំពេញកាតព្វកិច្ចជាឪពុកដ៏ល្អណាស់ បាទដោយសារតែមានកំហុសឆ្គងនឹងហើយបានជាខ្ញុំបានកម្រិតពេលវេលាតាំងពីឆ្នាំ2014រហូតមកដល់សប្តាហ៍នេះគឺដោយសារតែកំហុសរបស់ខ្ញុំហ្នឹងខ្ញុំគិតថាខ្លួនឯងខុសតើមានមុខអីទៅជួបកូនបាទតើមានមុខអីជួបកូន ដោយសារតែយើងគិតអវិជ្ជមានហ្នឹងហ្មង បាទគិតអវិជ្ជមានខ្លួនឯងចឹងហើយដែលខ្លួនឯងមានកំហុសអញ្ចឹងខ្ញុំថាតើធ្វើយ៉ាងម៉េចដើម្បីសួរខ្លួនឯងថាតើធ្វើយ៉ាងម៉េចដើម្បីមានមុខទៅជួបកូនវិញទី1កសាងគុណសម្បត្តិទី2ត្រូវតែមានលំនឹងសេដ្ឋកិច្ចរបស់ខ្លួនឯងបាទអ្វីដែលសំខាន់បំផុតគឺយើងបានរៀបចំជីវិតរបស់ខ្លួនឯងឲ្យល្អហើយខ្ញុំគិតថាអាចនឹងបាទអាចជួបកូនបានណាព្រោះវាអត់មានអីត្រូវធ្វើឲ្យក្មេងឬក៏កូនវាមានអារម្មណ៍មួយសម្ពាធឬក៏បាក់ចិត្តមកជាមួយនឹងពេលឃើញស្ថានភាពរបស់ពុកពេលបច្ចុប្បន្ននេះទេចង់សួរបងថាអារម្មណ៍បងពេលនេះគឺត្រឹមតែបានជួបមកកូនហើយបានមានភាពស្និទ្ធស្នាលជាមួយនឹងកូនខ្លះឲ្យកូនបានស្គាល់ឪពុកបានស្គាល់កូនទេមិនមែនមានន័យថាបងទៅច្បាមដណ្ដើមយកពីទ្រុងម្ដាយទេណាហើយគាត់បានឲ្យយើងជួបទី1ឲ្យដឹងតែកូននៅណាឬក៏មិនដែរបាទទី1គឺខ្ញុំចង់បញ្ជាក់ប្រាប់ដល់អ្នកម៉ាក់របស់កូនទាំង3ថាបាទដោយមានការណែនាំពីចាស់ព្រឹទ្ធាចារ្យបងប្អូនទាំងអស់ចាស់ទុំគ្រប់បែបយ៉ាងតាំងពីបងអីចឹងថាយើងធ្វើយ៉ាងម៉េចសន្តិភាពក្រោមមលុបសន្តិភាពទៀតបាទអញ្ចឹងកុំឲ្យវាមានបញ្ហាអីតទៅទៀតកុំឲ្យមានការខឹងអីគុំគ្នាអីអត់ទេណាគ្មានន័យក្នុងការទៅបំផ្លិចបំផ្លាញឬក៏បាយបាទេបាទសុភមង្គលឬក៏សេចក្តីសុខរបស់អ្នកម៉ាក់ទេបាទគឺខ្ញុំគ្រាន់តែចង់ដឹងពីសុខទុក្ខរបស់កូនរបស់ខ្ញុំជាសេចក្តីព្រួយបារម្ភរបស់ឪពុកណាហើយមួយទៀតគឺខ្ញុំចង់ធ្វើអ្វីបាទទោះជាមិនបានច្រើនមានគុណសម្បត្តិទៅលើកូនខ្លះបាទមានការថាអ្វីដែលជាកាតព្វកិច្ចរបស់ឪពុកខ្លះខ្ញុំចង់ទៅរកគេវាទៅរកអត់ឃើញទេបាទសួរតាមរយៈអ្នកស្គាល់គេអ្នកស្រុកអ្នកភូមិគេថាអត់មានកូននៅក្នុងទេបាទគេអត់បានទៅក្នុងទេអញ្ចឹងបាទក៏ដាច់ខ្សែរយៈដាច់តាំងមកគាត់ទំនាក់ទំនងដូចជាលេខទូរស័ព្ទអីមានទេបងបាទគឺខ្ញុំអត់មានទេបាទគេប្រូលេខគេប្រូបាទតោះឥឡូវបងបើសិនជាបងពីមុនជា DJ ដល់ល្បីម្នាក់បង Lion ណាហើយពេលនេះបងត្រឡប់មកវិញហើយអស់រយៈកាលជាង10ឆ្នាំហើយបើសិនជាមានខាងសិល្បៈខាងក្រុមហ៊ុនផលិតកម្មឬក៏ខាងប៉ុស្តិ៍ទូរទស្សន៍អីគេហៅបងទៅបន្តការងារសិល្បៈហ្នឹងតើបងអាចមានចំណង់ចំណូលចិត្តទៅបន្តទេនៅពេលនេះគឺខ្ញុំ freelance ហ្មងគឺថាបើកចិត្តទូលាយហើយក៏មានអារម្មណ៍ស្រស់ស្រាយឡើងវិញដែរដោយសារតែខ្ញុំនេះបាទទទួលបាននៅការជួយគ្រប់គ្រងក៏ដូចជាការលើកទឹកចិត្តពីបណ្ដាបងប្អូនសាច់ញាតិអីទាំងអស់ឡើងវិញហើយដល់ពេលអញ្ចឹងទៅអារម្មណ៍របស់ខ្លួនឯងថាបើកចិត្តទូលាយដែរបើកចិត្តទូលាយនៅអាចធ្វើពិធីក៏អីបានញញឹមព្រោះគេហៅថាប្រជាប្រិយណាកាលហ្នឹងជាប្រិយបើថាបើគេមើលទេគេជួយចិត្តមើលហ្មងឥឡូវហ្នឹងយើងបើសិនជាមានការងារបន្តយើងធ្វើបន្តទៀតបាទដល់ភាពសប្បាយរីករាយអញ្ចឹងបងមានសារផ្ដាំផ្ញើអ្វីទៅកាន់ដោយថាទស្សនិកជនក៏ដូចជាអ្នកគ្រប់គ្រងបងណាបាទនឹងការថ្លែងអំណរគុណអ្នកជួយបងកន្លងមកអរគុណណាបាទសម្រាប់បងប្អូនបាទទស្សនិកជនដែលបានទស្សនាបាទហើយក៏នៅចាំរូបខ្ញុំបាទ DJ Lion បាទរហូតមកដល់បច្ចុប្បន្ននេះបាទហើយក៏សូមអរគុណចំពោះទឹកចិត្តបាទរបស់បងប្អូនដែលបានជួយខ្ញុំមិនថាទាំងផ្លូវកាយផ្លូវចិត្តផ្លូវអារម្មណ៍ឬក៏ជួយទាំងការងារបាទខ្ញុំសូមអរគុណច្រើនណាបាទហើយជាពិសេសគឺខ្ញុំអរគុណបាទចំពោះលោកអគ្គនាយកឌួងឆាយបាទដែលគាត់បានផ្ដល់ឱកាសការងារឲ្យខ្ញុំសម្រាប់ខ្ញុំមានជីវភាពក៏ដូចជាបានសារតំណែង
ជាមួយនឹងបណ្ដាក្រុមហ៊ុនផ្សេងៗក៏ដូចជាណៃនាំឲ្យខ្ញុំស្គាល់បាទបងប្អូនផ្សេងៗឲ្យខ្ញុំមានការសហការការងារថ្មីបាទរហូតមកដល់សប្តាហ៍ថ្ងៃពេលបច្ចុប្បន្ននេះ អូបានបងអង្គការដួងឆាយគាត់ជួយដែរណាបាទណា បាទ អូគាត់ជួយច្រើន បាទ ពីសាប់តាមញើ បាទហើយខ្ញុំអរគុណចំពោះបាទលោកញ៉ាដួងឆាយបាទហើយក៏ដូចជាអរគុណចំពោះការមានទំនុកទុកចិត្តភាពជឿជាក់មកកាន់លើរូបខ្ញុំបាទពីបណ្ដាផលិតផលក៏ដូចជាម្ចាស់ក្រុមហ៊ុនផ្សេងៗដែលគាត់បានធ្វើការសហការជាមួយនឹងខ្ញុំ សាប៊ូកក់សក់ Pit Care ជាផលិតផលសក់នាំចូលពីប្រទេសកូរ៉េដែលជួយព្យាបាលរាល់បញ្ហាសរសៃសក់ខូចបែកចុងសក់សំពោងកើតអង្គែឡើងប្រេងសក់ជ្រុះនិងជួយបណ្ដុះសក់ថ្មីមានជ្រើសរើសតំណាងចែកចាយទូទាំង25ខេត្តក្រុងផងដែរទំនាក់ទំនងទូរស័ព្ទលេខ086 55 57 72 066 88 86 72ឬតាមរយៈ Facebook Page PDM Care